នេះពុទ្ធរូបធ្វើពីឈើអឺប៉ុន្តែបើយើងគិតពីដំបូងមកអឺតែប៉ុន្តែជាដុំឈើមួយដុំឯងអាអាចនឹងត្រូវគេអង្គុយឬក៏គេបោះចោលនៅក្នុងព្រៃអីចឹងក៏ថាបានដែរប៉ុន្តែនៅពេលឯងយើងយកមកឆ្លាក់អឺហើយមានទឹកដៃល្អគេជាវយកមកសម្រាប់ជាពុទ្ធបដិមាថ្វាយបង្គំចឹងហ្នឹងយ៉ាងណាមនុស្សយើងមានតម្លៃវាតលែត្រូវការការរៀបចំឆ្លាក់អឺឲ្យបានល្អធំធៅទើបរបស់ហ្នឹងខ្លាចជារបស់មានតម្លៃអឺថ្នាលបណ្ដោះដែលធ្វើឲ្យមនុស្សម្នាក់មានតម្លៃវានៅលើគ្រួសារដំបូងគេហើយពុកម្ដាយបរិស្ថានរស់នៅពាក្យសម្ដីសម្ដៅអាយ៉ាបតបោះឪពុកម្ដាយបោះបងប្អូននៅក្នុងក្រុមគ្រួសារជីដូនជីតាហ្នឹងអាចមានឥទ្ធិពលខ្លាំងទៅលើកូនហើយសាលារៀនហើយនិងសង្គមតាមរយៈប្រព័ន្ធផ្សព្វផ្សាយទូទាស់វិទ្យុសម័យបច្ចុប្បន្នមាន Facebook មាន YouTube អីជាដើមហ្នឹងបានថាវាចាំបាច់ត្រូវការប្រឹងប្រែងខ្លួនឯងហ្នឹងសំខាន់ណាស់មិនអាចបុគ្គលការអប់រំនឹងឲ្យអ្នកដតីអ្នកជំនាញខ្លួនហ្នឹងឲ្យគេរុញយើងរហូតទេបន្តតែយើងបដោះនិស័យល្អហើយប្រឹងប្រែងដោយខ្លួនឯងឲ្យបានខ្លាំងក្លាមែនតើដូចជាព្រះអង្គមុននឹងបានត្រាស់ហ្នឹងព្រះអង្គត្រូវការការដោះខាត់សម្អាតសន្តានចិត្តអរិយបទរស់នៅនឹងតាមរយៈការធ្វើទានការយៈតាមរយៈការរក្សាសីលធម៌ប្រចាំខ្លួនបានល្អការតស៊ូព្យាយាមការរៀនសូត្រមានខន្តីមានអត់ធន់មានអធិដ្ឋានចិត្តខ្ពស់មិនងាយបោះបង់ជួបបញ្ហាលំបាកបណ្ណាក៏មិនលះបង់ទិសដៅដែរមានមេត្តាមានឧបេក្ខាមានបញ្ញាក្នុងដំណើរជីវិតហើយសំរឿយទៅដុសខាត់បន្តិចម្ដងរហូតចុងក្រោយបតីស្អាតបរិសុទ្ធបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមានតម្លៃត្បិតថាព្រះអង្គបរិនិព្វានទៅហើយក៏ដោយប៉ុន្តែគេនៅតែបង្អោនចិត្តថ្វាយបង្គំធ្វើជារូបបដិមាស្នងដើម្បីថ្វាយបង្គំទៀតផងនឹងដោយអនុភាពនៃការដុសខាត់សម្អាតឆ្នៃខ្លួនឯងឲ្យមានគុណធម៌ឆ្នៃខ្លួនឯងឲ្យមានប្រយោជន៍នឹងបណ្ដុះឧបនិស័យល្អនឹងឲ្យបានច្រើនតាមរយៈការសែបគប់ការសិក្សារៀនកោសោតការស្ដាប់ការត្រេះរិះការពិចារណាការលះបង់នៅភាពខ្ជិលសៅមងមួម៉ៅស្មុគស្មាញពិបាកចិត្តមានបញ្ញាស្មារតីរឹងប៉ឹងក្នុងជីវិតទៅហើយសិលធម៌ក្នុងខ្លួនល្អទៅធ្វើឲ្យយើងក្លាយទៅជាមនុស្សមានតម្លៃទៅជាមនុស្សពេជ្រចេះជាមនុស្សមាសអ្នកណាក៏ចង់បានក៏អ្នកណាក៏ត្រូវការអ្វីសំខាន់គឺយើងខ្លួនយើងរួមផ្សំជាមួយនឹងបរិស្ថានជុំវិញយើងភាគរយច្រើនណាបរិស្ថានជុំវិញក៏មានឥទ្ធិពលខ្លះដែរប៉ុន្តែអ្នកដែលអាចប្រឹងលូតគឺខ្លួនយើងអញ្ចឹងយើងព្យាយាមបណ្ដុះនិស័យល្អខ្លួនយើងឲ្យបានច្រើនហើយព្យាយាមកែទម្លាប់មិនល្អឲ្យបានច្រើនព្យាយាមដាក់តម្លៃចូលក្នុងជីវិតរបស់យើងខ្លាចទៅជាមនុស្សមានតម្លៃអនុមោទនា